But if you close your eyes. โอเคចឹងគឺថាសួស្តីអ្នកទាំងអស់គ្នានឹងហើយសូមស្វាគមន៍សាច់ថ្មីមកកាន់ Channel Osset 3ហើយជួបជាមួយខ្ញុំវិញនឹងហើយអឺថ្ងៃនេះគឺខ្ញុំអត់មកលេងហ្គេមទេនឹងហើយប៉ុន្តែខ្ញុំមានដំណឹងមួយចង់ប្រាប់អ្នកទាំងអស់គ្នាយ៉ាជាពិសេសអឺជាពិសេសទៅដល់ Gamer ដែលគាត់លេងហ្គេមតាមទូរស័ព្ទនឹងហើយយើងដឹងហើយថាហ្គេមកំពុងតែពេញនិយមឥឡូវហ្នឹងគឺ PUBG នឹងហើយ Player Unknown Battleground ហ្នឹងដែលគ្រាន់តែចេញមកភ្លាមមានអ្នកលេងជាច្រើនលៀនអ្នករាប់លៀនអ្នកដែលលេងខ្មែរយើងក៏មានអ្នកលេងច្រើនដែរហ្នឹងហើយហើយក្រោយមកក៏មានអឺចង់ថាហ្គេមផ្សេងផ្សេងដែរគាត់បង្កើតមកស្តីង PUBG ហើយដាក់នៅលើទូរស័ព្ទបានន័យថាហ្គេមទូរស័ព្ទអញ្ចឹងក៏មានអ្នកលេងច្រើនដូចជា Rule of Survivor ហ្នឹងអ្នកលេងច្រើនមែនតើយ៉ាសូម្បីតែខ្ញុំក៏លេងហ្គេមហ្នឹងដែរប៉ុន្តែឥឡូវហ្នឹងហ្នឹងហើយគឺថាក្រុមហ៊ុនចិនមួយហ្នឹងហើយគាត់បាន license ពី PUBG Corporation ហ្នឹងគឺគាត់បានបង្កើតហ្គេមមួយដែលបានន័យថាបង្កើតហ្គេមមួយបានន័យថាគឺគាត់បង្កើត PUBG នៅលើទូរស័ព្ទយើងហ្មងតែជាហ្គេមរបស់ PUBG ហ្មងដែលយក map ដូច PUBG យោមទៅគឺដូចគ្នាទៅនឹង PC អញ្ចឹងដូចគ្នាទៅនឹង PC អញ្ចឹងគ្រាន់តែយើងលេងលើទូរស័ព្ទអញ្ចឹងកុំឲ្យតែថាខ្ញុំចេះតែញ៉ៃឥឡូវយើងចូលទាំងអស់គ្នាទៅដើម្បីចូលក្នុង website ហ្នឹងយើងត្រូវ search ថា PUBG yeah PUBG ហើយ M មក yeah បន្ទាប់មកអឺហ្នឹងហើយឥឡូវយើងឃើញអីឥឡូវយើងឃើញអីថានេះនៅលើគេនេះ pubgm.qq.com ហ្នឹងគឺជា official website របស់ PUBG លើទូរស័ព្ទហ្នឹងហើយ yeah នេះអូគឺថា cop series តែម្ដងគាត់ថាខ្ញុំអត់ចេះចិនអញ្ចឹងយើងឥឡូវខ្ញុំ translate សិន translate ទៅជាអង់គ្លេសសិន yeah ហ្នឹងហើយអឺគឺជា game យោមតែគឺ PUBG តែម្ដងគាត់ថាយើងលេងលើទូរស័ព្ទហើយនេះឥឡូវយើងទៅមើល trailer ទាំងអស់គ្នាហ្នឹងហើយបានវារំជើបរំជួលរំជើបរំជួលចិត្តហ្នឹងហើយអូខេហ្នឹងហើយនឹង Tencent Game ហ្នឹងហើយដែលគាត់ជាអ្នកបាន license ពី PUBG Corporation ហ្នឹងហើយក្នុងការបង្កើត game PUBG Mobile នៅលើទូរស័ព្ទហ្នឹងណាហ្នឹងហើយអូខំសេរីតែម្ដងយាយហុំតើសុំបីតែ map ទាំងអស់ហ្មងគឺថាដូច PUBG បែបបាត់ហ្មងគាត់តែមួយទូរស័ព្ទនិងមួយកុំព្យូទ័រតែប៉ុណ្្នឹងអូនេះតែប៉ុណ្្នឹងហើយខុសគ្នាត្រង់ graphic មួយទៀតហ្នឹងហើយព្រោះថាយើងអាចនិយាយថាឲ្យវាធ្វើ graphic ឲ្យដូចកុំព្យូទ័រហ្មងឯងចាគាត់ថាជាប៉ុណ្្នឹងគឺល្អហើយដូចមែនតើអត់ចេះអានទេអត់ដឹងគេដាក់ថាមកទេអូយើងទៅឡយហ្មងក្រាបមួយកកទៀតក្រាបអូនអឺតួអង្គដែលឃើញនៅលើ logo ហ្គេម PUBG រហូតហ៎អូឡើងឡយនេះនេះនេះអូឡាយនេះ logo ហ្មង logo ហ្មងយ៉ាគឺចប់ហើយហ្នឹងហើយ PUBG យ៉ាអញ្ចឹងគឺថាអរគុណសម្រាប់ការតាមដានទស្សនាហ្នឹងហើយអញ្ចឹងបើសិនជាមានព័ត៌មានតាក់ទងនឹង PUBG Mobile តទៀតខ្ញុំនឹងធ្វើការចែករំលែកទៅអ្នកទាំងអស់គ្នាទៀតអញ្ចឹងគឺខ្ញុំសូមចប់វីដេអូទៅប៉ុណ្្នឹងសិនហើយអញ្ចឹងជួបគ្នានៅវីដេអូក្រោយយ៉ាបាយបាយអ្នកទាំងអស់គ្នាហ្នឹងហើយ